ិមិត្តរដ្ឋាភិបាលស្នេហាជនជាទីគោរពចាស់ក្រសួងធនធានទឹកនិងឧតុនិយមបានប្រកាសថាចាប់ពីថ្ងៃទី20ដល់ថ្ងៃទី27ខែកញ្ញាឆ្នាំ2017ចាប់ភ្លៀងនិងធ្លាក់កើតឡើងជាបន្តបន្ទាប់ស្ទើរទូទាំងប្រទេសកម្ពុជាក្រសួងធនធានទឹកនិងឧតុនិយមបានចេញសេចក្តីប្រកាសព័ត៌មានព្យាករណ៍អាកាសធាតុប្រចាំសប្តាហ៍ដោយបញ្ជាក់ថាចាប់ពីថ្ងៃទី20ដល់ថ្ងៃទី27ខែកញ្ញាឆ្នាំ2017ភ្លៀងនិងធ្លាក់រីប៉ាយកើនឡើងជាបន្តបន្ទាប់ក្នុងកម្រិតពីមធ្យមទៅច្រើនក្នុងក្របខ័ណ្ឌស្ទើរទូទាំងប្រទេសក្នុងសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងធនធានទឹកនិងឧតុនិយមបានឲ្យដឹងថាបន្ទាប់ពីបានតាមដានលើស្ថានភាពអាកាសធាតុរួចមកឃើញថាព្រះរាជាណាចក្រកម្ពុជាបាននឹងកំពុងទទួលរងឥទ្ធិពលពីប្រព័ន្ធសម្ពាធទាបដែលអូសបន្លាយលើភាគខាងជើងប្រទេសលក្ខណៈបែបនេះនឹងធ្វើឲ្យមានភ្លៀងធ្លាក់រីប៉ាយកើនឡើងជាបន្តបន្ទាប់ពីមធ្យមទៅច្រើនក្នុងក្របខ័ណ្ឌស្ទើរទូទាំងប្រទេសតំបន់វាលទំនាបនិងតំបន់កំពង់រៀមខណ្ឌស្រុកក្រុងមួយចំនួននៅរាជធានីភ្នំពេញខេត្តកណ្ដាលកំពង់ឆ្នាំងកំពង់ស្ពឺតាកែវកំពតព្រៃវែងពោធិ៍សាត់បាត់ដំបងបន្ទាយមានជ័យសៀមរាបកំពង់ធំព្រះវិហារឧដុង្គមានជ័យក្រចេះកំពង់ចាមនិងខេត្តត្បូងឃ្មុំនៅមានភ្លៀងធ្លាក់រីប៉ាយក្នុងកម្រិតពីបង្គោលទៅច្រើនចាប់ពីថ្ងៃទី20ដល់ថ្ងៃទី27ខែកញ្ញាឆ្នាំ2017តំបន់មាត់សមុទ្រនៅមានភ្លៀងធ្លាក់ពីបង្គោលទៅច្រើនលើផ្ទៃសមុទ្រមានភ្លៀងធ្លាក់ខ្លាំងនិងមានខ្យល់បក់បោកខ្លាំងជាមួយនឹងរលកសមុទ្រខ្ពស់ខ្ពស់ចាប់ពីថ្ងៃទី20ដល់ថ្ងៃទី27ខែកញ្ញាឆ្នាំ2017សូមបងប្អូនប្រជានេសាទនិងអ្នកធ្វើដំណើរតាមសមុទ្របង្កើនការប្រុងប្រយ័ត្នខ្ពស់ដើម្បីជៀសវាងនៅគ្រោះថ្នាក់ផ្សេងៗដែលអាចកើតមានឡើងជាយថាហេតុ។